ុទ្ធព្រះធថ្លៃព្រះសង្ឃនៃព្រះសង្ឃស្នាហើយសូមវបន្ទីអរតនីព្រះកំរណាសំដែងធទេសនាប្រងបណ្ដាពួងបរិស័ទចាសសូមអនុមោទនាជាបឋមសូមថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានៅសូមអបជាយនៈចំពោះបកណ្ណាធេរានធរៈគ្រប់ព្រះអង្គព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានអំពីចម្ងាយនិងសូមចម្រើនពរដល់ពុទ្ធបរិស័ទស្រីប្រុសសប្បុរសឆ្ងាយចិត្តទាំងអស់ដែលគណៈពេលនេះកំពុងតែតាមដានស្ដាប់ក៏ដូចជាតាមដានការផ្សាយព្រះធម៌បដិបត្តិពីមណ្ឌលវិបស្សនាធុរៈព្រំដែនក្អមសំណភូមិក្អមសំណឃុំក្អមសំណស្រុកលើកដែកខេត្តកណ្ដាលសម្រាប់ថ្ងៃនេះជារាត្រីថ្ងៃប្រហ័ស6កើតខែចែកឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី22ខែមីនាគ្រិស្តសករាជ2018អញ្ចឹងសម្រាប់រាត្រីថ្ងៃនេះយើងបន្តនៅក្នុងកិច្ចសន្ទនាបន្តទៅទៀតសម្រាប់ដោះស្រាយបញ្ហាសំណួរពុទ្ធបរិស័ទដែលបានសាកសួរក៏ដូចជានឹងចែករំលែកនៅក្នុងកិច្ចបដិបត្តិដែលពុទ្ធបរិស័ទបានជ្រះថ្លាក៏ដូចជាតែងតែតាមដាននៅក្នុងការស្ដាប់អំពីកិច្ចបដិបត្តិនៅក្នុងកិច្ចបដិបត្តិនេះជាកិច្ចមួយដ៏សំខាន់នៅក្នុងព្រះពុទ្ធសាសនានៃយើងហើយការបដិបត្តិនេះគឺជាគន្លឹះមួយសម្រាប់ការអប់រំដើម្បីធ្វើនៅទឹកចិត្តឲ្យស្ងប់ឲ្យនឹងនរឲ្យមានភាពបរិសុទ្ធស្អាតទាំងផ្លូវកាយទាំងផ្លូវចិត្តដែលបង្កើតឡើងឲ្យមាននៅសេចក្តីសុខកាយនិងសុខចិត្តអញ្ចឹងសុខកាយនិងសុខចិត្តនេះកើតឡើងអាស្រ័យនឹងការគ្រប់ប្រតិបត្តិយកនៅពធហើយការយកនៅពធដើម្បីយកមកគ្រប់ប្រតិបត្តិដើម្បីធ្វើជាទីពឹងពំនាក់អាស្រ័យរបស់ខ្លួនទៅបានអាស្រ័យនឹងការយល់ដែរអាស្រ័យនឹងការសេពគប់អាស្រ័យនឹងការស្ដាប់អាស្រ័យនឹងការត្រិះរិះពិចារណាអាស្រ័យនឹងការចម្រើនភាវនាអញ្ចឹងនៅក្នុងរាត្រីនេះយើងដោះស្រាយបញ្ហាសំណួរ2ទី1សំណួរអ្នកបងស្រីដានីតគង់ណាគាត់បានសួរណាគុណចាស់គាត់ឆាតមកខ្ញុំកណាត្មាគាត់សួរថាគុណចាស់ការដែលសមាធិដើម្បីស្ងប់ធ្វើរបៀបណា
្ញុំប្រកាសណាស្មុកស្មាញចិត្តខ្លាំងបំផុតមិនមែនត្រឹមស្មុកស្មាញធម្មតាទេគឺស្មុកស្មាញខ្លាំងបំផុតទៅទៀតមិនមែនស្មុកស្មាញធម្មតាអញ្ចឹងមកន័យថាវាចាក់ស្រេះអញ្ចឹងស្ដាប់សំណួរទី1ហ្នឹងណាគឺការធ្វើសមាធិបែបណាដើម្បីស្ងប់មានរបៀបណាដែលធ្វើឲ្យស្ងប់ប្រកបកំពុងតែជួបបញ្ហាផ្លូវចិត្តគឺភាពស្មុគស្មាញណាខ្លាំងបំផុតអញ្ចឹងគាត់ចង់រកដំណោះស្រាយហើយគាត់តែងតែស្ដាប់នៅក្នុងកិច្ចបដិបត្តិដែរអញ្ចឹងឥឡូវនេះសំណួរទី1សំណួរទី2តើបុគ្គលមានលក្ខណៈដូចម្ដេចដែលស័ក្តិសមធ្វើជាគ្រូវិបស្សនាស័ក្តិសមជាអ្នកបង្ហាត់បង្ហាញស័ក្តិសមជាអ្នកណែនាំឬក៏យើងប្រើភាសាខ្លីមួយម៉ាត់ថាស័ក្តិសមជាគ្រូបង្រៀនផ្នែកវិបស្សនាណាបុគ្គលនឹងមានលក្ខណៈបែបណាខ្លះដែលពេញលក្ខណៈជាគ្រូជាអាចារ្យឬក៏ជាធម្មាចារ្យណាបើសិនជាប្រុសជាក្រហស្ថគេហៅថាជាធម្មាចារ្យបើជាក្រហស្ថស្រីគេហៅថាធម្មចារិនីណាធម្មចារិនីបើសិនជាប្រសង្ឃគេហៅព្រះធម្មាចារ្យអញ្ចឹងតើបុគ្គលទាំងអស់នោះមានលក្ខណៈឬក៏គុណសម្បត្តិបែបណាខ្លះដើម្បីស័ក្តិសមជាគ្រូជាអ្នកដឹកនាំឬក៏ជាអ្នកបង្ហាត់បង្ហាញផ្នែកវិបស្សនាអញ្ចឹងសូមដោះស្រាយសំណួររាត្រីនេះតែពីប៉ុណ្ណឹងសិនទៅបើសិនជាពេលវេលាយើងនៅមានយើងនឹងបន្តបន្ថែមសំណួរទៀតអញ្ចឹងសូមអនុមោទនាអញ្ចឹងលោកយាយលោកតានេះចូលរួមទាំងអស់គ្នាក្នុងការឆ្លើយបញ្ហាសំណួរនេះដើម្បីឲ្យម្ចាស់សំណួរក៏ដូចជាពុទ្ធបរិស័ទជាទូទៅបានយល់បានដឹងអំពីកិច្ចបដិបត្តិផងហើយនេះជាដំបូងអរិទ្ធអញ្ជើញលោកយាយកានសិផាតនេះចូលរួមបន្តខ្ញុំករណាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូដោយសេចក្តីគោរពជ្រះថ្លាដល់ពងពុះនិងសូមគោរពនិងសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់គ្រប់អង្គទាំងអស់ដែលគង់នៅក្នុងទីនេះទាំងអស់និងសូមគោរពលោកតាគ្រូជាទីគោរពជ្រះថ្លានិងលោកយាយលោកតាទាំងអស់ដោយសេចក្តីរាប់អានក្នុងសំណួរទី1ដែលមានបាទការម្នាក់គាត់សួរថាតើធ្វើសមាធិរបៀបណាដើម្បីឲ្យស្ងប់តែគាត់កំពុងតែមានភាពស្មុគស្មាញក្នុងការដែលធ្វើសមាធិដែលឲ្យមានចិត្តស្ងប់នេះលុះត្រាតែអារម្មណ៍យើងវាបានល្អមកផងដោយពុំមានបញ្ហាអីច្រើនក៏យើងបើចង់ឲ្យចិត្តនោះថាស្ងប់នឹងដល់តែយើងមានចិត្តយើងដូចថាជ្រះថ្លាក្នុងការចង់ធ្វើសមាធិនោះកុំឲ្យមានបញ្ហាអីកើតឡើងចំពោះខ្លួនហើយនៅការធ្វើសមាធិឲ្យចិត្តស្ងប់នេះលុះត្រាតែយើងនឹងរកទីកន្លែងដែលស្ងប់ស្ងាត់ដែរឲ្យមានសភាពស
្ងប់ស្ងាត់ដាច់ពីគេហើយក្នុងការធ្វើសមាធិនេះដល់យើងចូលចិត្តព្យាយាមខ្លាំងណាស់ក្នុងការធ្វើសមាធិនេះយើងដំណើរចិត្តយើងឲ្យស្ងប់ក៏យើងត្រូវព្យាយាមនឹងទាញនឹងសតិយើងទាញចិត្តឲ្យមកដឹងតែដង្ហើមចេញដង្ហើមចូលហើយកុំឲ្យមានជាប់នៅបរិពោធច្រើនពេកយើងត្រូវកាត់ផ្ដាច់អស់នៅអារម្មណ៍ទាំងឡាយដែលមាននៅក្នុងខ្លួនយើងគឺអារម្មណ៍អតីតកាលគឺអារម្មណ៍អតីតក្តីអនាគតក្តីគឺយើងកុំគិតច្រើនពេកយើងគិតតែក្នុងអារម្មណ៍ដែលយើងដែលមានក្នុងបច្ចុប្បន្ននេះដែលត្រូវដឹងថាយើងចង់ធ្វើអីបើយើងចង់ធ្វើសមាធិតើយើងក៏មានអារម្មណ៍គិតពីមុនឬមួយក៏ពេលដែលមិនទាន់មកដល់ក៏យើងក៏គិតនាំមានការស្មុគស្មាញឲ្យកាត់លះកាត់នៅអំពើឬបញ្ហាដែលកើតឡើងចំពោះខ្លួនខិតខំជំរះនៅចិត្តដែលជាអកុសលហើយទាញយកចិត្តយើងឲ្យស្ងប់មកគិតតែដង្ហើមចេញនិងដង្ហើមចូលតែប៉ុណ្ណោះតើយើងខំព្យាយាមខ្លាំងណាស់បើចិត្តយើងស្ងប់ពីយកចិត្តទុកដាក់ផ្ដោតតែលើអារម្មណ៍ចេញនិងអារម្មណ៍ចូលដង្ហើមចេញនិងដង្ហើមចូលតែប៉ុណ្ណោះហើយសូមថាតែប៉ុណ្ណឹងហើយណាតើតែគេសុំសួរសុំឆ្លើយនៅសំណួរទី2តើបុគ្គលរបៀបណាដែលអាចធ្វើជាគ្រូបង្ហាត់បង្រៀនក្នុងធ្វើក្នុងការបង្រៀននៅវិបស្សនាក្នុងគ្រូវិបស្សនានេះដល់យើងសង្កល់មើលយើងចង់ផែជាសួរវាចង់រើសគ្រូវិបស្សនានេះយើងមើលពីលក្ខណៈធម្មចារនោះអតចរិតរបស់ធម្មចារនោះនិងអធិស្រ័យរបស់លោកនិងគុណធម៌របស់លោកតែលោកជាបុគ្គលរបៀបណាកិរិយាមារយាទរបស់គ្រូយើងរៀនសូត្រតាំងពីសិក្សាពីគ្រូវិបស្សនាដែលយើងកើតលក្ខណៈរបស់គ្រូដែរថាគ្រូនោះមានជំនាញខាងវិបស្សនាហើយក្នុងការជំនាញខាងវិបស្សនាក៏មានគ្រូខ្លះក៏ខុសគ្នាដែរយើងតាមសង្កេតមើលតាំងពីអត្តចរិតនិងគុណធម៌របស់លោកនិងអធិស្ឋានរបស់លោកណាសូមមានចំពោះតែប៉ុណ្ណឹងផងសូមអង្គជួយបកស្រាយឲ្យសូមថ្វាយគុំលាសូមអរប្រគុណតាមមានប្រកាសណាជា
បឋមនេះគឺខ្ញុំកណ្ដាលសូមក្រាបថ្វាយបង្គំចំពោះព្រះកណ្ដាលព្រះអង្គគ្រូអធិបតីនិងក្រាបថ្វាយបង្គំចំពោះព្រះសង្ឃគ្រប់ប្រអង្គគ្រប់ចំពោះលោកជាសិលវតីឧបាសិកាទាំងអស់នៅក្នុងកម្មវិធីនេះល្ងាចនេះហើយក៏សូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃគ្រប់អង្គតាមទីពុទ្ធសាសនមណ្ឌលទាំងអស់ក្នុងនគរប្រទេសតោសេចក្តីជ្រះថ្លាសូមគោរពចំពោះទុកយេលោកតាសប្បរោះពុទ្ធបរិស័ទនៅឯនេះសមុទ្រមានប្រទេសអាមេរិកប្រទេសអូស្ត្រាលីប្រទេសកាណាដាប្រទេសស្វីសបារាំងនិងតាមបណ្ដាខេត្តផ្សេងផ្សេងទាំងអស់សូមក្រាបថ្វាយបង្គំគោរពជម្រាបនៅការនឹករលឹកពីចម្ងាយហើយក៏សូមតើតានេះក៏សូមចូលរួមចំណែកដើម្បីនឹងឆ្លើយនៅបញ្ហាខ្ញុំកណ្ដាលខ្ញុំបាទសូមទទួលស្គាល់នៅពុទ្ធិកាព្រះអង្គក៏ដូចជាទទួលស្គាល់នៅសេចក្តីទុក្ខរបស់អ្នកម្ចាស់សំដួលការស្មុគស្មាញទាំងឡាយផ្លូវចិត្តនេះគឺជាទុក្ខហើយទុក្ខនេះគឺកំចាត់ទៅដោយអវិជ្ជាអត់បានទេកំចាត់ទៅដោយបញ្ញាបានកំចាត់បានហើយបញ្ញានេះទៀតបញ្ញាល្មមល្មមកំចាត់អត់បានទេមិនបានទេខ្ញុំកាលខ្ញុំបានឆ្លៀតចូលនៅបញ្ហាខ្លះដំណោះស្រាយជាចំណែកខ្លះខ្លះបើយើងស្ដាប់ទៅតាមវាគ្មិនខ្លះដែលមានក្រុមវិធីកតាមវិទ្យុនិង FM ខ្លះដែលតែងតែយកនៅបញ្ហារបស់អ្នកទូរស័ព្ទចូលទៅដោះស្រាយដោយវិធីផ្សេងផ្សេងទៅរបស់គាត់ទៅហើយខ្លះទៀតការកាត់ទុកលំបាកស្មុគស្មាញខ្លាំងមែនទែនទៅរហូតដល់សម្រេចចិត្តទាំងមិនដឹងអ្វីគឺដឹងត្រឹមតែការស្លាប់គឺចប់នៃខ្សែជីវិតម្ល៉េះហើយសម្លាប់ខ្លួនដោយចោលកសម្លាប់ខ្លួនដោយលោតទៅសម្លាប់ខ្លួនដោយលេខឋានជាដើមនេះគឺជាបញ្ហាមួយដែលយើងឃើញទស្សនវិជ្ជានៃការដោះស្រាយនៅក្នុងបញ្ហានោះគឺវាមានយ៉ាងនឹងឯងហើយខ្លះទៀតទៅការស្មុគស្មាញលំបាកបើថាស្វាមីលំបាកនឹងភរិយាអញ្ចឹងទៅស្មុគស្មាញនឹងភរិយាទៅជួនកាលទៅក៏ដល់នៅការពិសាសរានឹងរហូតដល់បាត់បង់ស្មារតីរហូតដល់ស្លាប់ខ្លួនខ្លះទៀតស្ត្រីស្មុគស្មាញលំបាកកើតទុក្ខនឹងស្វាមីទៅរហូតទៅពិសាគ្រឿងស្រវឹងរហូតទៅសេពគប់នឹងអសប្បរមមិនល្អអញ្ចឹងទៅទៅជាលំបាកច្រើនជាងនឹងទៅទៀតទៅមួយទៀតការស្មុគស្មាញនៅក្នុងក្រុមគ្រួសារកូនចៅដែលមានវិបត្តិនិយាយមិនស្ដាប់រឿងរ៉ាវចប់នឹងទៅក៏ចេញចោលនៅគេហដ្ឋាននឹងទៅ
នឹងក៏មានដែរមួយទៀតទៅដល់លំដាក់ពេកទៅនៅក្នុងបញ្ហាចម្ពាក់បំណុលអត់មុខរបររោគស៊ីអីចឹងទៅគឺរោគវិធីដោះស្រាយមិនបានចម្ពាក់បំណុលទៅក៏សម្រេចចងកសម្លាប់ខ្លួននឹងដើម្បីបញ្ចប់រឿងទៅហើយកំណត់ថាកាលណាស្លាប់ចប់ហើយអត់មានទុកទៀតទេមិនមែនយ៉ាងនឹងទេសូមប្រគេនជម្រាបជូនយើងដោះស្រាយវិធីសម្លាប់ខ្លួនយើងឃើញថាពេលអត់ដង្ហើមអត់ជីវិតទៅយើងលែងដឹងឮនឹងបំណុលយើងលែងដឹងឮនឹងប្តីនឹងប្រពន្ធនឹងកូននឹងគ្រួសារអ្វីទាំងអស់យើងថាចប់មិនមែនចប់ទេធ្ងន់ជាងនឹងរាប់រយដងទៅទៀតរាប់រយដងទៅទៀតយើងមិនដឹងយើងថាស្លាប់នឹងទៅគឺចប់មិនមែនទេខ្សែជីវន្តចិត្តបដិសន្ធិចិត្តដែលនឹងទៅកាន់ទីពិភពថ្មីកំណើតថ្មីគឺវាដិតទៅដោយរឿងចាស់នេះរឿងចាស់នេះដែលវាផ្ដិតទៅនឹងគេហៅថាវិបាករបស់កម្មនេះដែលកើតទុកនឹងវាអាចតាក់តែងបដិសន្ធិនៅក្នុងសេចក្តីអីថានៅក្នុងទុគតិភពបើមិនប្រែទេរិឆានមិនទេរិឆានទៅរកបើមិនទៅរកអសុរកាយឃើញទេព្រះអង្គសម្ដែងឲ្យចិត្តទេសន្តលិទ្ធិទុគតិបារកង្ខាការដែលចិត្តសៅមងដូចជាស្មុគស្មាញយ៉ាងហ្នឹងសម្រាប់ខ្លួននេះមិនមែនជាសុគតិភពទេជាទុគតិភពនៅពេលណាដែលយើងមានចិត្តស្អាតល្អនៅពេលនោះឯងគឺតែងទៅកាន់សុគតិភពមានមនុស្សទេវតាព្រមជាដើមនឹងហៅថាចិត្តេបរិសុទ្ធេសុគតិបរកង្ខានេះអញ្ចឹងយើងយកបញ្ហាទាំងមួយមកដើម្បីជាគ្រឿងកំណត់ត្រិះរិះពិចារណាអញ្ចឹងនៅបញ្ហាដំណោះស្រាយទាំងប៉ុន្មាននេះវាមិនមានប្រសិទ្ធភាពនោះទេឥឡូវយើងបែរមើលរឿងក្នុងព្រះពុទ្ធសាសនាវិញអ្នកខ្លះចូលមកដឹងថាព្រះពុទ្ធសាសនាលឺតគ្នាថាចូលមកកាន់ព្រះពុទ្ធសាសនាទៅបានស្រួលហើយបានស្ងប់ហើយពេលនេះបានរួចសេចក្តីទុកហើយខ្លះទៅក៏ចូលបួសជាដូនជីខ្លះទៅក៏តាជីអញ្ចឹងទៅមានវិបត្តិផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងទេរឿងបញ្ហាដែលចូលនេះដំណោះស្រាយនៅសេចក្តីទុកនេះគឺវាមានដើមចមរបស់វាដើមចមនៃសេចក្តីទុកយើងត្រូវយល់អំពីសេចក្តីទុកកើតពីអ្វីដូចជារឿងនាងមណាចារហូតសេចក្តីទុកនឹងទៅវិកលចរិតហើយដោះស្រាយបាននៅពេលដែលស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធរួមនឹងឧបនិស្ស័យពីអតីតជាតិទៅក៏នាងដឹងខ្លួនបានចូលទៅបួសសម្រាប់អ្នកផលជាអរិយបុគ្គលដល់នទីរំលត់ទុកគឺព្រះនិព្វានឃើញទេនេះអញ្ចឹងទេក្នុងព្រះពុទ្ធសាសនានេះគឺមានធម៌ដោះស្រាយព្រះអង្គសម្ដែងដែលយើងទាំងអស់គ្នាយកមកសូត្រកោកកោកនឹងចង់តែសឹកមាត់ទៅដោតចែកពោះកបីហើយបើតាមមើលនៅក្នុងធម្មគុណដែលជឿប្រែនៅក្នុងធម្មគុណនឹងបើយើងចាប់អារម្មណ៍នឹងទៅបានយើងដឹងថាព្រះសទ្ធម្មឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាកណ្ដុងដំណើរនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់
ជាកណ្ដុងនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់អាចញ៉ាំងចិនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានទៅធម៌នេះជាធម៌ធ្វើឲ្យត្រជាក់រងាប់បង់នៅភ្លើងទុកភ្លើងកិលេសស្ដាប់ពាក្យនេះឲ្យបានទេណាអញ្ចឹងសេចក្តីទុករបស់យើងនឹងគឺជាតួកិលេសដែលវាមានអញ្ចឹងទេវាជាភ្លើងដុតរោលយើងអត់ឲ្យមានភាពសប្បាយរីករាយស្រស់ស្រាយទេអញ្ចឹងទេគឺត្រូវប្រតិបត្តិទៅតាមកណ្ដុងមាគីពុទ្ធសាសនាអញ្ចឹងយើងឃើញចូលថាតើយើងរៀនបរិយត្តិធម៌សោតធម៌កាន់ត្រឹមសិលនឹងរួចទេថាអត់ទាន់រួចនៅសេចក្តីទុកនឹងទេគឺយើងចូលទៅកាន់នៅដើមចោមគឺការអប់រំចិត្តពេលនេះអប់រំចិត្តនេះបានន័យថាចូលទៅប្រតិបត្តិនៅកម្មដ្ឋានវិបស្សនាហើយកម្មដ្ឋានវិបស្សនានេះវាមានច្រើនប្រការណាស់ហើយគ្រូនឹងក៏ច្រើនដែរគ្រូជាបឋមមេចារជាធម្មមេចារនិងធម្មមេចារនីលោកជាគ្រូលោកតាជាគ្រូឯនោះមាននឹងជាប្រសក់ក៏មានជាប្រសង់ក៏មានដែរហើយគ្រូនោះជួនកាលទៅក៏រកការដំណោះស្រាយឲ្យសិស្សនឹងអត់បានព្រោះมันមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងរោគរបស់សិស្សគេហៅរោគកម្មរោគពៀរោគអកុសលដែលវាកើតនៅផ្លូវចិត្តស្មុគស្មាញរោគវិធីដោះអត់បានទេអញ្ចឹងទេរកគ្រូឲ្យជាគ្រូមួយប្រកបក្នុងសេចក្តីសូមចង្អុលអំពីលក្ខណៈនៃគ្រូដែលយើងត្រូវរើសយកមកដើម្បីនឹងគោរពប្រតិបត្តិហើយឲ្យជ្រាបថាតើគ្រូរបៀបណាក្នុងការមានបជនឡើយរបស់ព្រះអង្គគ្រូប្រសពសំបន្ទឿនកេតុធម្មោលោករៀបនៅសភុបឋមវិបស្សនានឹងសភុបឋមវិបស្សនានេះគឺលោកបានរៀបរៀងនៅក្នុងសភុនឹងខាងដើមលោកបញ្ជាក់ថាបើយើងចូលទៅសិក្សារៀនសូត្រយោគីបកុលដែលចង់ចិញ្ចាចនៅសេចក្តីទឹកពីគ្រួសាររបស់ខ្លួនចូលប្រតិបត្តិត្រូវជ្រើសធម្មមេចាមានលក្ខណៈដូចតទៅទី1ត្រូវជ្រើសធម្មមេចាដែលមានសីលគុណគឺសីល10ឬសីល8អានឹងបើជាប្រសង់នឹងហើយបើជាប្រសង់វិញគឺលោកមានសីល10ហើយជាសាមណេរហើយនឹងភិក្ខុសីល4សិក្ខាបទ227ហើយអញ្ចឹងត្រូវរើសអីទៀតត្រូវរើសនៅលក្ខណៈទី2លោកចេះបរិយត្តិធម៌ដឹងប្រសូតដឹងវិន័យដឹងអភិធម្មមានសមត្ថភាពអាចនឹងដោះស្រាយបញ្ហាបំភ្លឺសង្ខារដោយសេចក្តីបរិយាយពន្យល់ផ្សេងផ្សេងផ្នែកបរិយត្តិធម៌នឹងរីឯបតិបត្តិធម៌គឺលោកបានសម្រេចនៅកម្មដ្ឋានឬវិបស្សនាដែលមានការស្ទាត់ជំនាញច្បាស់លាស់រួចហើយបើសិនណាជាយើងស្វែងរកគ្រូនេះគឺគ្រូមានថ្នាក់វាមានថ្នាក់បឋមវិបស្សនាវាមានថ្នាក់មធ្យមវិបស្សនាវាមានថ្នាក់ឧត្តមវិបស្សនាអញ្ចឹងបើយើងថ្នាក់ដំបូងស្វែងរកគ្រូបឋមវិបស្សនានឹងគឺត្រូវស្វែងយល់ឲ្យបានច្បាស់កុំឮតែគេនិយាយថាលោកនោះបានឈានធម្មមេចានេះបានកើតធននេះកើតធននោះ
និងប្រោកប្រាជ្ញដើម្បីតេតេញលៀបក៏ចេះតែយកដែរអានឹងគឺជាវិបត្តិមួយយ៉ាងធំផ្នែកខាងសិក្សាបប្រតិបត្តិសមាធិនឹងអញ្ចឹងគេត្រូវរកលោកដែលមានភាពប្រកបប្រជាច្បាស់លាស់ក្នុងការបប្រតិបត្តិបានសម្រេចធម៌ហើយលោកជាធម្មចារ្យមានព្រំវិហារធម៌4មាននីយកធម៌ដែលជាអ្នកដឹកនាំអប់រំចំពោះសិស្សនៅពេលដែលជើងរកបុគ្គលដែលមានលក្ខណៈទាំងប៉ុន្មាននេះបានហើយគឺយើងត្រូវសុំកម្មាទោសសុំដាក់កាយដាក់ចិត្តរបស់ខ្លួនដាក់អត្តភាពប្រកលកាយថ្វាយខ្លួនដើម្បីនឹងទទួលយកនៅការស្ដីបន្ទោសនិងការណែនាំអប់រំព្រោះយើងជួនកាលមានសក្តីទុកចរិតរឹងរូសប្រកាន់នៅលក្ខណៈមានអ្នកផ្សេងផ្សេងមិនអាចទទួលយកធម៌បាននៅក្នុងគណៈណាសក្តីទុកក៏មិនចេញផុតពីគណៈនោះទេអញ្ចឹងទេពេលដែលចូលកម្មដ្ឋាននេះប្រតិបត្តិនេះត្រូវស្ដាប់យកចិត្តទុកដាក់ក្នុងការប្រតិបត្តិហើយការប្រតិបត្តិទៀតគ្រូនឹងប្រកាសជាលោកជ្រាបច្បាស់ហើយគ្រូពិតគ្រូប្រកាសយើងទៅថ្លាថ្លែងសំដែងនៅសក្តីពិតប្រគិនឬក៏ជូនឲ្យបានជ្រាបទៅគ្រូជ្រាបនៅហេតុផលរបស់យើងគ្រូរៀបចំនៅដំណើរនៃការប្រតិបត្តិដែលមានលក្ខណៈចម្រិតពិសេសពិសេសមួយចំនួនតម្រូវទៅតាមការកើតនៃសេចក្តីទុក្ខធ្ងន់ស្រាលរបស់យើងជាធម្មតាដូចយើងទៅព្យាបាលជំងឺនៅមន្ទីរពេទ្យក៏ដូចជានៅគ្រូខ្មែរឯជាដើមគ្រូដែលក្រោយពីការជួបជាមួយយើងហើយគ្រូដែលបកាយគឺគ្រូស្គាល់សមុដ្ឋានគ្រូមើលជំងឺនេះស្គាល់សមុដ្ឋាននៃរោគចុកពោះដឹងសមុដ្ឋានពីណាពីខាងណាពីរោគណាមកក្តៅឬក៏ជំងឺផ្សេងផ្សេងលោកស្គាល់សមុដ្ឋានដល់ស្គាល់សមុដ្ឋានហើយលោកប្រើថ្នាំមិនដូចអ្នកជំងឺដតៃដូចទេលោកប្រើនៅថ្នាំវិសេសណាដែលតម្រូវទៅនៅក្នុងការឈឺចាប់នឹងរោគរបស់យើងយ៉ាងណាមិញការប្រតិបត្តិធម៌នឹងគេត្រូវឲ្យដាក់មានះនឹងក៏ដូចគ្នាដែរដាក់មានះចុះរៀបកាលណាគ្រូមានឱកាសសម្រាប់អប់រំដឹកនាំយើងប្រតិបត្តិតាមអញ្ចឹងទេនៅក្នុងកម្មដ្ឋានទាំង40បានពន្យល់អំពីហេតុផលរបស់ធម្មចារទៅលោកឲ្យសិក្សានៅធរណាប្រតិបត្តិយ៉ាងណាទៅក៏យើងគង់តែនឹងបានរួចចាកនៅសេចក្តីទុក្ខរបស់យើងកន្តុកកន្តិញតោមនុស្សតោមនិញទាំងអមមាននឹងស្រាកទៅតាមគុណធម៌ដែលយើងបានកាន់បានប្រព្រឹត្តនេះចំពោះបញ្ហាទី1ដែលខ្ញុំកណាខ្ញុំលើកអំពីលក្ខណៈបុគ្គលទីមួយទៀតនោះដែលមានសំណួរសួរថាតើការធ្វើសមាធិរបៀបណាដើម្បីឲ្យបានស្ងប់សមាធិគឺជាការអប់រំនៃចិត្តអប់រំនៃចិត្តនេះគឺមានសមាធិដែលត្រូវតម្កល់ចិត្តនេះទៅតាមភូមិរបស់កម្មដ្ឋានក
ម្មដ្ឋានទាំង40មានកម្មដ្ឋានខ្លះសំគួរតម្រូវទៅតាមចរិតរបស់យោគីបុគ្គលជាសិស្សអ្នកសិក្សាកម្មដ្ឋានខ្លះទៀតជាកម្មដ្ឋានមួយតែនៅនិមិត្តកម្មដ្ឋានមួយទៀតមានត្រឹមតែសភាវៈទាំងឡាយដែលកើតមានដូច្នេះការសិក្សារៀនសូត្រប្រតិបត្តិនេះបើយើងលើកនៅកម្មដ្ឋានអាណាបាមួយមកដើម្បីនឹងជំរាបជូនគឺវាមានកិរិយាប្រព្រឹត្តទៅនៅក្នុងកិច្ចការរៀបចំនៅក្នុងកិច្ចបដិបត្តិនេះបុគ្គលដែលសិក្សារៀនសូត្រគឺត្រូវរៀបចំកាយហើយនិងចិត្តរបស់ខ្លួនកាយរៀបចំនៅព្រៃស្ងាត់ក្រោមដើមឈើស្ងាត់ផ្ទះស្ងាត់សំគួរដល់ហើយកាលណារៀបចំឥរិយាបថរបស់ខ្លួនពេនផ្នែនមានកិរិយាប្រព្រឹត្តទៅជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងតម្កល់កាយឲ្យត្រង់ដាក់ចិត្តស្ពោះទៅរកដើមទ្រូងរបស់យើងដាក់ចិត្តនឹងទៅត្រង់នឹងទៅហើយគឺដកដង្ហើមចេញចូលធម្មតាបន្តិចយើងដកដង្ហើមចូលដល់ត្រឹមទ្រូងទៅក៏យើងអត់ដង្ហើមបន្តិចទៅអ្នកដែលមានវិបត្តិក្នុងនេះយើងមានជំនឿជឿថាតម្កល់ចិត្តនឹងបានបន្តិចគឺវារត់ចិត្តនឹងវារត់ទៅរករឿងដែលមានហើយរឿងការទុកត្រង់ណាវារត់ប៉ុណ្្នឹងអញ្ចឹងត្រូវមានវិធីសាស្ត្រមួយគឺបំបាក់ចិត្តនឹងដើម្បីកុំឲ្យវារត់ទៅដឹងទៅលឺរឿងដែលវាមានសេចក្តីទុកកន្លងមកហើយគឺគេត្រូវដកដង្ហើមចូលអត់ដង្ហើមនៅត្រឹមដើមទ្រូងនឹងមិនដកចូលមិនដកចេញមិនដកចេញមិនដកចូលចិត្តយើងនឹងនៅនឹងដើមទ្រូងនៅពេលដែលយើងអត់ដង្ហើមនេះចិត្តយើងវាធ្លាប់តែរត់ទៅគិតរឿងផ្សេងផ្សេងដែលយើងធ្លាប់គិតនឹងចិត្តនឹងវាមកទទួលសោយនៅការតឹងទ្រូងហើយព្រោះអត់ដកចូលអត់ដកចេញចិត្តនឹងវាមកគិតនឹងថប់ថប់នៅក្នុងទ្រូងនឹងយើងធ្វើពង្អើយកន្តើយទៅចាំតែមើលនៅខ្យល់នឹងកំអោយចូលកំអោយចេញទៅតឹងតឹងបន្តិចទៅកំអោយតឹងដល់ញោខ្លួនយើងចាប់បញ្ចេញខ្យល់នឹងទៅឲ្យវាទៅចេញវាអញ្ចឹងតាមដំណើររបស់វាអញ្ចឹងទៅហើយដល់ឲ្យចូលទៅវែងចូលទៅវិញនឹងវែងតាមដាននឹងទៅធ្វើវិធីនឹងទៅពេលណាចិត្តវារត់ទៅទៀតយើងត្រូវទាញចិត្តនឹងមកទៀតវារត់ទៅគិតរឿងទុក្ខរបស់យើងនឹងទាញមកទៀតទាញមកទៀតមកដាក់ដើមទ្រូងនឹងតាមដានចេញចូលចេញចូលវឹកហាត់លក្ខណៈនេះនឹងទៅតាមដំណើរនៃការប្រព្រឹត្តនេះទៅមិនយូរទេយើងនឹងបាននៅចំណែកហើយចិត្តវាអត់ធ្លាប់នឹងវាទៅជានឹងខ្លះខ្លះដូចថា100អញ្ចឹងទៅវាបាន10អញ្ចឹងទៅម្ដងលើក្រោយទៀតបាន20អញ្ចឹងទៅនឹងដេកដើរឆ្លងអង្គុយនឹងគឺយើងកំណត់គ្រៀកចិត្តនឹងនៅពេលណាដែលចិត្តនឹងវាលែងទៅគិតរឿងរ៉ាវសេចក្តីទុកនឹងវាស្រាយវាមកកើតនៅកុសលចិត្តនេះវិញហើយតាមតាមខ្យល់នេះដែលវាកើតនៅក្នុងត្រកូលខ្យល់ទី1ទី2ទី3នឹងរហូតដល់ខ្យល់ស្ងប់អញ្ចឹងទៅខ្យល់ល្អិតនឹងទៅវាមានបិតិជាអាហារវាមានសុខៈសុខកាយសុខចិត្តនឹង
និងអបេខាអីហ្នឹងវាមានកើតមានបន្តបន្តហើយក្នុងលក្ខណៈនេះខ្ញុំគណៈធ្វើបានចូលរួមចំណែកប្រមាណប៉ុណ្ណេះទេដើម្បីឆ្លើយប្រគេនជូននិងអ្នកម្ចាស់សំណួរហ្នឹងឲ្យបានជ្រាបនិងសូមក្រាបថ្វាយបង្គំគោរពជម្រាបលាសំណួរទី1ដែលបានសាកសួរតើគប្បីធ្វើនៅសមាធិបែបណាដើម្បីបានចិត្តស្ងប់ព្រោះគាត់កំពុងតែជួបនៅបញ្ហាស្មុគស្មាញបញ្ហាស្មុគស្មាញយើងត្រូវស្គាល់ពីប្រភពនៃបញ្ហានៃការស្មុគស្មាញតើចិត្តរបស់យើងវាស្មុគស្មាញទៅលើរឿងអ្វីហើយអ្វីទៅជាបញ្ហាដែលធ្វើឲ្យចិត្តរបស់យើងទទួលនៅភាពស្មុគស្មាញបញ្ហាចិត្តដែលមិនបានអប់រំណាចិត្តដែលមិនបានអប់រំគឺតែងតែមានភាពស្មុគស្មាញជាលក្ខណៈធម្មតារបស់បតិជនជាទូទៅដូច្នេះហើយបានក្នុងជីវិតប្រចាំថ្ងៃនេះគឺត្រូវការការអប់រំជាចម្បងត្រូវរក្សាចិត្តត្រូវមានសមាធិសពការសម្រាប់ចិត្តនេះបើយើងពោលពីមេរោគរបស់ចិត្តវាគ្មានអីក្រៅតែពីរាគៈគឺតម្រេកសេចក្តីត្រេកត្រអាវាគ្មានអ្វីក្រៅតែពីតោសៈការបដិខៈការថ្នាំងថ្នាក់នៃចិត្តនិងមោហៈគឺសេចក្តីវង្វេងមិនស្គាល់សេចក្តីពិតរបស់ធម៌អានេះវាជាមេរោគរបស់ចិត្តបញ្ហាវាកើតឡើងព្រោះអារម្មណ៍ខាងក្រៅដែលយើងបានភពបានប្រសពចំពោះហេតុការដែលកើតឡើងចំពោះអ្នកដតីចំពោះខ្លួនយើងនៅពេលដែលកើតឡើងហើយយើងមិនមានវិធីសម្រាប់អប់រំឬក៏ទប់ចិត្តឬក៏យើងមិនមានប្រាជ្ញាស្មារតីនឹងពិចារណាថាអារម្មណ៍ណាដែលគប្បីយកមកគិតយកមកពិចារណាអារម្មណ៍ណាដែលគប្បីលះបង់យើងអត់បានគិតដល់អញ្ចឹងគ្រប់បញ្ហាទាំងអស់យើងយកមកដាក់ទុកនៅក្នុងចិត្តរបស់យើងគ្រប់បែបយ៉ាងដល់តែយកមកដាក់ទៅទាំងបញ្ហាល្អផងទាំងបញ្ហាអាក្រក់ផងជាពិសេសគឺរឿងរ៉ាវដែលអាក្រក់ឬក៏រឿងជាអវិជ្ជមានផ្សេងផ្សេងវាកើតឡើងមកច្រើនដូច្នេះហើយវាធ្វើឲ្យចិត្តហ្នឹងវាច្បុកច្បល់រកគិតអីមិនដឹងរកគិតអីមិនយល់វាទៅជាការខ្វល់ខ្វាយចិត្តអ្នកខ្លះមានបញ្ហាស្មុគស្មាញព្រោះតែរាគៈព្រោះតែលោភៈចង់បានឲ្យដូចចិត្តដល់មិនបានដូចចិត្តតាំងមួម៉ៅក្តៅក្រហាយច
ង់គិតអ្វីឲ្យវាចេញដូចបំណងដល់វាមិនបានដូចបំណងក៏កើតទុក្ខក៏ស្មុគស្មាញណាវាកើតឡើងអញ្ចឹងចិត្តហ្នឹងជួនកាលគិតចង់ឲ្យម៉ែឪឬក៏ជីដូនជីតាឬក៏ក្រុមញាតិឬក៏កូនចៅឬក៏កិច្ចការឲ្យសមបំណងដោយចិត្តដល់តែវាមិនបានដោយចិត្តក៏កើតទុក្ខស្មុគស្មាញអោស្មុគស្មាញជាមួយការងារចង់ឲ្យការងារហ្នឹងវាដូចការគិតដូចបំណងដល់វាមិនបានដូចការគិតដូចបំណងក៏កាន់តែស្មុគស្មាញទទួលបញ្ហាពីអ្នកដតីមិនយល់ពីការងារផងខ្លួនឯងវាពិបាកជាមួយការងារផងវាផ្ទប់គ្នាទៅវាទៅជាបញ្ហាស្មុគស្មាញនេះវាស្មុគស្មាញចិត្តជួនកាលអ្នកដតីបង្កនូវភាពស្មុគស្មាញមកខ្លួនយើងប៉ុន្តែសំខាន់ជាងគេគឺខ្លួនយើងជាអ្នកទទួលយកបញ្ហាយើងមិនព្រមដោះស្រាយបញ្ហាឬក៏មិនចេះទទួលស្គាល់ការពិតនៃដំណើររឿងជីវិតអញ្ចឹងហើយជីវិតនឹងវាពោពេញទៅដោយបញ្ហាមិនចេះចប់ហើយបើនិយាយពីអ្នកចូលចិត្តបង្កើតបញ្ហាវិញឲ្យមកបញ្ហាអត់ខ្វល់អីទាំងអស់រឿងមិនចេះចប់មិនចេះហើយអត់ខ្វល់ថាណាយ៉ាងម៉េចក៏ដោយអត់ខ្វល់ទេសំខាន់ស្រេចតែក្បាលចិត្តរបស់អញធ្វើអីអញធ្វើហ្នឹងអាណាម៉េចក៏អាម៉េចទៅណាមនុស្សដែលអត់គិតហ្នឹងគឺចឹងហើយអ្នកដែលដោះស្រាយបញ្ហាហ្នឹងចាំតែដោះទៅវាមានចឹងក្នុងគ្រួសារក៏ចឹងក្នុងសង្គមជាតិក៏ចឹងអ្នកដែលចូលចិត្តបង្កបញ្ហាហ្នឹងគឺសបោចាំអាត្មានិយាយថាអ្នកចូលចិត្តបង្កើតនៅរាល់បញ្ហាវាច្រើនជាងអ្នកដែលចូលរួមក្នុងការដោះស្រាយបញ្ហារាល់ថ្ងៃហ្នឹងសម្រាប់ជីវិតប្រចាំថ្ងៃក្នុងគ្រួសារមួយមួយមិនខំប្រឹងព្យាយាមបញ្ជាបញ្ហាធ្វើខ្លួនធ្វើកាយកម្មវិច័យកម្មមនោកម្មរបស់ខ្លួនឯងឲ្យល្អទេចូលចិត្តបង្កើតបញ្ហាបញ្ហាវាមកពីអីវាមកតែគំនិតអាត្មានិយមហ្នឹងគិតអីតែចិត្តរៀងខ្លួនធ្វើអីតាមទំនើងខ្លួនហ្នឹងចង់អីឲ្យបានទៅដូចចិត្តខ្លួនហ្នឹងអាណាមិនក៏អត់ខ្វល់ដែរអាហ្នឹងឯងវាទៅជាបញ្ហាកើតឡើងណាបញ្ហាកើតឡើងអញ្ចឹងហើយវាទៅជាបញ្ហាស្មុគស្មាញច្រើនហើយមេរោគធំជាងគេក្នុងភាពស្មុគស្មាញនេះវាគ្មានអីខ្លាំងជាងតណ្ហាហ្នឹងទេតណ្ហាជាមេរោគធំអ่ะព្រោះតែប្រាថ្នាហួសហេតុចង់បានហួសប្រមាណនេះអាខួរក្បាលហ្នឹងវាដូចជាទូលដុំថ្មអញ្ចឹងកាន់តែលោភកាន់តែខ្លាំងដូចជាកាន់បន្ទប់ដុំថ្មកាន់តែធំនៅលើក្បាលហ្នឹងហើយចេះតែធ្ងោថាអើយធ្ងន់ណាស់ធ្ងន់ណាស់ហើយបានអីធ្ងន់បើយើងយកថ្មយកមកទូលលើក្បាលណាទូល10គីឡូ20គីឡូ30រហូតដល់60អីទៅហើយចេះតែធ្ងោថាអើយធ្ងន់ណាស់ខ្ញុំធ្ងន់ណាស់យើងកុំធ្ងោយើងទេជាអ្នកដែលស្ម័គ្រចិត្តទទួលថ្មហ្នឹងយកមកដាក់លើក្បាលអានឹងយើងកុំប្របាកថាយើងកើតទុកណាស់មកតែពីយើងវាទៅចង់បានព្រោះហេតុយើងមានសេចក្តីប្រាថ្នាណាជាប់ចម្ពាក់ច្រើនអាការប្រាថ្នាច្រើនជាប់ចម្ពាក់ច្រើននឹងហើយវាជាមេស្មុគវាឲ្យគិតចាក់ស្រេះមិនចេះចប់មិនចេះហើយអញ្ចឹងបានព្រះលោកថាឲ្យស្គាល់ប្រមាណក្នុងជីវិតគិតអ្វីដែលខ្លួនអាចធ្វើទៅបានណាធ្វើអ្វីដែលសមត្ថភាពអាចទៅរួចប៉ុន្តែមនុស្សយើងវាមិនអញ្ចឹងអីអត់អញ្ចឹងទេចង់ធ្វើអ្វីមិនប្រមាណនឹងសមត្ថភាពរបស់ខ្លួនទេសង្កថាពិភពលោកហ្នឹងគិតចង់គិតតែឯងគិតយល់តែម្នាក់ឯងបានតែម្នាក់ឯង
អញ្ចឹងបន្ថាសេចក្តីប្រាថ្នារបស់សត្វគ្មានទីបំផុតអាត្រង់នឹងហើយអាការដែលយើងមិនចេះទប់ចិត្តរបស់យើងនឹងហើយបានវាចេះតែកើតបញ្ហាយើងអត់ចេះស្គាល់ប្រមាណអញ្ចឹងដើម្បីកាត់បន្ថយបញ្ហាផ្លូវចិត្តគិតអ្វីដែលខ្លួនអាចធ្វើទៅបានអាហ្នឹងបើយើងនិយាយពីសភាវៈខាងក្រៅគិតអ្វីដែលខ្លួនអាចគិតបានធ្វើអ្វីដែលខ្លួនអាចធ្វើទៅបានណែជួយអ្នកដទៃតាមលទ្ធភាពដែលអាចជួយទៅបានកុំឲ្យជួយលើសពីសមត្ថភាពដែលអាចដែលខ្លួនអាចធ្វើកើតវាទៅជាសៅមកចិត្តគិតអ្វីដែលខ្លួនឯងគិតមិនបានដូចចិត្តហើយចេះតែខំប្រឹងតាមទំនើងចិត្តអាហ្នឹងវានាំការຕົកស្មុគស្មាញផ្លូវចិត្តណែធ្វើអ្វីដែលលើសពីសមត្ថភាពរបស់ខ្លួនឯងដែលមានក៏វាទៅជាបញ្ហាកើតຕົកដល់ខ្លួនឯងណែបញ្ហានេះអញ្ចឹងហើយបានពាក្យចាស់ថាដាំជើងក្រានឲ្យប្រមាណឆ្នាំធ្វើអ្វីឲ្យប្រមាណខ្លួនណាធ្វើអ្វីឲ្យប្រមាណខ្លួនអញ្ចឹងចំណុចទាំងអស់នេះវាជាបញ្ហាមេរៀនសម្រាប់ជីវិតប្រចាំថ្ងៃរបស់យើងហើយបញ្ហារបស់មនុស្សនេះវាមិនចេះចប់មិនចេះហើយទេរឿងវាមិនចេះអស់ទេតរថ្ងៃងប់ហ្នឹងឯងបញ្ហាវាមិនចេះចប់មិនចេះហើយទេដល់តែយើងចេះទទួលស្គាល់ការពិតហើយចេះទទួលអ្វីដែលល្អក្នុងជីវិតហើយចេះលះអ្វីដែលមិនល្អក្នុងជីវិតទៅធ្វើចិត្តឲ្យស្លាប់កាលណាដែលចិត្តរបស់យើងជួបបញ្ហាវាកើតឡើងព្រោះតែការប្រាថ្នាច្រើនការខឹងច្រើនការច្នែនច្រើនអានេះវាសត្វតែមេរោគផ្លូវចិត្តរបស់យើងធ្វើឲ្យចិត្តយើងស្មុគស្មាញណាសត្វតែធ្វើឲ្យចិត្តយើងស្មុគស្មាញអញ្ចឹងបើយើងលះនៅការប្រកាន់លះនៅការប្រាថ្នាច្រើនលះនៅការច្នែនឈ្នានេះច្រើនណាលះនៅសភាពនៃចិត្តដែលយើងมันប៉ាន់ប្រមាណកម្លាំងរបស់ខ្លួនឲ្យវាទៀបមកវិញនេះកុំឲ្យវាលោតទៅខ្ពស់ពេកចិត្តហ្នឹងអញ្ចឹងហើយតែយើងចិត្តប្រដៅវាមិនចេះទៅហ៎អញ្ចឹងត្រូវរៀនទប់ចិត្តអញ្ចឹងវិធីនៃការរៀនទប់ចិត្តសម្រាប់អារម្មណ៍ខាងក្រៅហ្នឹងដូចនិយាយមិញអញ្ចឹងទី1គិតអ្វីដែលអាចគិតទៅបានចាំគិតបើគិតមិនបានទេកុំទៅគិតខាតគំនិតខាតគួរក្បាលនោះនាំឲ្យតែខាតគួរទៅទេទេធ្វើអ្វីដែលធ្វើបានចាំធ្វើទៅបើលើសពីសមត្ថភាពមិនបាច់ធ្វើទេបើធ្វើទៅវាមិនកើតទៅដែរនាំតែហត់នាំតែការຕົកមកទេអញ្ចឹងត្រូវប្រមាណខ្លួនឯងថាធ្វើអីកើតធ្វើនឹងទៅបើធ្វើមិនបានទេមិនបាច់ធ្វើទេអាហ្នឹងសភាវៈខាងក្រៅដែលយើងរស់នៅតែគិតអាហ្នឹងអញ្ចឹងអ្វីដែលលើសពីសមត្ថភាពរបស់យើងមិនបាច់ធ្វើទេមិនបាច់គិតទេណានិយាយអ្វីដែលគួរនិយាយការធ្វើអ្វីដែលគួរធ្វើកាត់គិតអ្វីដែលគួរគិតកាត់លើសពីធ្វើកាត់គិតកាត់និយាយកាត់មិនបាច់គិតមិនបាច់ធ្វើទេអាហ្នឹងវាជាវិធីនៃការដោះស្រាយនៅក្នុងសភាពខាងក្រៅមួយត្រូវរៀនគេថាគ្រប់គ្រងខ្លួនយើងក្នុងអរិយាបថអាហ្នឹងហៅថាអរិយាបថដែលយើងត្រូវគ្រប់គ្រងទី2បញ្ហាផ្លូវចិត្តបញ្ហាផ្លូវចិត្តនេះក្នុងការអប់រំសមាធិដើម្បីបានចិត្តស្ងប់វាមាន3ដំណាក់កាលសមាធិវិជាខណិកៈឧបចារៈអបនាអញ្ចឹងការគិតសភាវៈខាងក្រៅមិញនេះគិតអ្វីដែលគប់3គិតបានធ្វើអ្វីដែលគប់3ធ្វើបានចាំធ្វើការតម្កល់ចិត្តគិតត្រេះរិះបែបនេះវាជាខណិកៈសមាធិ1ជាខណិកៈសមាធិ1ហើយអ្វីដែលយើងបានគិតបានពិចារណាឃើញការអប់រំចិត្តយើងរកនៅក្នុងភាពលក្ខណៈជីវិតប្រចាំថ្ងៃយើងទប់ស្កាត់ខាងក្រៅហើយយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់ខ្លួនយើងក្នុងជីវិតប្រចាំថ្ងៃ
យើងលៃពេលអប់រំចិត្តរបស់យើងដោយភាពស្ងប់ស្ងាត់ភាពស្ងប់ស្ងាត់នៅផ្ទះស្ងាត់ទីកន្លែងដែលស្ងប់ស្ងាត់សមគួរអញ្ចឹងយើងធ្វើនៅលំហាត់សមាធិណាធ្វើនៅលំហាត់សមាធិលំហាត់សមាធិនេះជាលក្ខណៈសកលសម្រាប់ជីវិតឬក៏ជាដំណើរសម្រាប់ជីវិតប្រចាំថ្ងៃរបស់យើងវាជាធម៌មួយងាយស្រួលណាស់បើយើងបានយល់ជាដំបូងកាលណាដែលយើងមិនយល់នៅកិច្ចបដិបត្តិច្រើនទេយើងគប្បីយកតែសតិស្មារតីរបស់យើងយកមកកំណត់ដឹងចម្រើននៅក្នុងខ្យល់ដង្ហើមចេញចូលឧបមាថាយើងមាននៅទីសនាសនៈផ្ទះយើងបន្ទប់ស្ងាត់ល្អហើយសំពេលវេលាហើយនៃការខ្វល់ខ្វាយចប់សពគ្រប់ហើយយើងចូលសំងំទៅលើកភ្នែនឡើងអង្គុយពែនភ្នែនទៅដៃជើងស្ដាំដាក់លើជើងឆ្វេងអញ្ចឹងទៅដៃស្ដាំដាក់លើដៃឆ្វេងអញ្ចឹងទៅដកកាយតម្កល់កាយឲ្យត្រង់ទៅហើយថ្មិចភ្នែកយកសតិយកទៅរលឹកនៅដង្ហើមចេញនិងដង្ហើមចូលហើយធ្វើវាឲ្យស្រាលឡើងស្រាលចុះហើយយកចិត្តនឹងយកមកគិតជាមួយដង្ហើមចេញចូលហើយឈប់គិតអីទាំងអស់រឿងរ៉ាវស្មុគស្មាញអ្វីក៏ដោយលះបង់ទៅចោលទៅអានឹងគេហៅថាសម្រួលចលនានៃចិត្តកំណត់ឡើងវិញសម្រួលចលនាផ្លូវកាយផ្លូវចិត្តឲ្យល្អឡើងវិញកាលណាដែលយើងសម្រួលវាឲ្យវាស្មើល្អហើយនៅពេលនឹងចិត្តរបស់យើងចាប់ផ្ដើមស្រឡះហើយនៅពេលដែលចិត្តរបស់យើងចាប់ផ្ដើមស្រឡះនេះវាទម្លាក់អធុរៈនៃអារម្មណ៍ដែលវាជាប់ចំពាក់នៅបញ្ហាជាអវិជ្ជមាននឹងវាចាប់ផ្ដើមទម្លាក់ចោលនៅពេលណាដែលចាប់ផ្ដើមទម្លាក់ចោលអាចិត្តនឹងវាកាន់តែរងថ្លាឡើងដល់យើងចាប់ផ្ដើមអង្គុយពេលខ្លះបាន15នាទីបាន20នាទី30នាទីជួនកាលទៅដាក់ចំវិញមានអារម្មណ៍ថាដូចជាធូរស្រាលជាងមុនច្រើនគេទេអារម្មណ៍នៃការធូរស្រាលហ្នឹងវាមកតែពីយើងទម្លាក់នៅអារម្មណ៍ស្មុគស្មាញដែលវាជារឿងអត់ប្រយោជន៍នឹងចោលពេលខ្លះនេះយើងចងកំណត់គិតតែរឿងអត់ប្រយោជន៍អត់គិតថារឿងហ្នឹងវាគួរគិតឬក៏អត់រឿងហ្នឹងមិនគួរគិតឬក៏អត់យើងអត់បានខ្វល់អញ្ចឹងដល់អញ្ចឹងទៅយើងគិតទៅប្រមូលបញ្ហាមកផ្ទុកក្នុងផ្លូវចិត្តដល់វាធ្ងន់វាទៅជាស្មុគស្មាញដល់យើងអង្គុយសមាធិលះអាហ្នឹងចោលទៅវិញទាំងអស់ណាលះចោលទាំងអស់អារម្មណ៍ការគិតអីគ្រប់បែបយ៉ាងចោលទាំងអស់យកតែចិត្តមួយរលឹកខ្យល់ដង្ហើមចេញនឹងចូលឲ្យជាប់តែប៉ុណ្្នឹងទៅដល់អញ្ចឹងវាស្រាលចិត្តមកវិញអញ្ចឹងហើយបានអ្នកអង្គុយសមាធិមានអារម្មណ៍ថាដូចជាស្រួលខ្លួនជាងមុនណាដូចជាមានអារម្មណ៍ស្រស់ថ្លាជាងមុនមកពីអីមកពីយើងលះអារម្មណ៍ស្មុគស្មាញមកពីយើងលះអារម្មណ៍ស្មុគស្មាញនេះលះអារម្មណ៍ស្មុគស្មាញអញ្ចឹងហើយចំណុចទាំងអស់នេះយើងត្រូវយល់នៅក្នុងការចម្បានជាខណកសមាធិអាហ្នឹងបានប៉ុណ្ណឹងគេហៅថាខណកសមាធិមួយស្ងប់មកគណៈមកគណៈអញ្ចឹងដល់យើងជាយាមចម្រើនយូរយូរទៅទៀតទៅវាកាន់តែស្ងប់ទៅស្ងប់ទៅអារម្មណ៍ដែលធ្លាប់រវើរវាយច្រើនយើងជាតាមដង្ហើមនឹងទៅមិនបាច់គិតខ្យល់ឡើងចេញវែងចូលវែងគិតថាម៉េចដឹងចលនាឬក៏គេហៅថាលក្ខណៈកម្រើករបស់ខ្យល់ដង្ហើមចេញនឹងចូលតែប៉ុណ្ណឹងទៅអ្វីផ្សេងគឺមិនបាច់គិតទេយូរយូរទៅអារម្មណ៍របស់យើងចិត្តរបស់យើងវាកាន់តែស្លងទៅស្លងទៅរហូតដល់ខ្យល់នឹងវាកាន់តែស្ងប់ទៅស្ងប់ទៅរហូតដល់ខ្យល់នឹងវាបាយភ្លីទៅវាធ្វើឲ្យកាយរបស់យើងស្រាលអារម្មណ៍របស់យើងស្រស់ថ្លាកើតនៅបិតិកើតនៅបាមកជាសុខៈបស្សតិកើតឡើងសមាធិនឹងអារម្មណ៍ក៏មូលទៅអានឹងជាលក្ខណៈមួយដែលយើងចម្រើនបានលក្ខណៈបែបហ្នឹងវាជាឧបចារៈសមាធិហើយនេះវាកើតវាស្ងប់កើតមានបិតិមានបាមកជាមានបស្សតិដែលកើតឡើងហ្នឹងគឺឧបចារៈវាកើតឡើងស្ងប់មកគណៈហ្នឹងដល់តែយើងចម្រើនរហូតទៅទៀតទៅណាចម្រើនរហូតទៅទៀតទៅបានស្ងប់
បន្តទៅទៀតយើងកម្លះបងចោលរហូតដល់ចិត្តរបស់យើងចេះតែថ្នាក់ទៅថ្នាក់ទៅក្នុងការបង្វឹកជាមួយនឹងដង្ហើមចិញ្ចូវរហូតដល់ខ្យល់នឹងវាស្ងប់រងាប់អស់ទៅវាទៅជាខ្យល់ស្មារខ្យល់ល្អិតរហូតដល់ចិត្តនឹងចម្រើដាក់អារម្មណ៍ទៅកាន់ខ្យល់ពេលណាក៏មានតែខ្យល់ស្ងប់ខ្យល់ល្អិតកាយនឹងលែងចុកចាប់អារម្មណ៍លែងរវើរវាយលែងដែតដងទៅជាចិត្តស្ងប់នេះចិត្តសុខកើតឡើងហើយពេលហ្នឹងមានអារម្មណ៍សុខស្ងប់តែម្យ៉ាងអានឹងជាលក្ខណៈអបនាសមាធិពេលណាដែលយើងដាក់ចិត្តស្ងប់គ្រប់ឥរិយាបថទាំង4ហ្នឹងគឺជាអបនាសមាធិដែលកើតឡើងហើយអានឹងជាជំហាននៃការបដិបត្តិតាមលំដាប់បណ្ដាបណ្ដាអញ្ចឹងកាលណាដែលយើងរៀនធ្វើអញ្ចឹងរាល់ថ្ងៃបានន័យថាបាទអាត្មាជាប្រៀបធៀបថាមនុស្សយើងរាល់ថ្ងៃគិតអំពីផ្លូវកាយខំប្រឹងថែធួនផ្លូវកាយដុសខាត់មើលថែទាំរូបរាងកាយរាល់ថ្ងៃដើម្បីកុំឲ្យកាយនឹងវាមានមន្ទិលកុំឲ្យកាយនឹងវាធំក្លិនឆ្អេះឆ្អាបស្អុយកុំឲ្យបែកញើសធំក្លិនជូរពេលខ្លះមានប្រើគ្រឿងសំអាងគ្រឿងក្រអូបឬក៏ទឹកអប់ដើម្បីកាត់បន្ថយគ្រឿងឆ្អេះឆ្អាបឬក៏ភាពធំក្លិនយើងមើលថែកាយរបស់យើងរាល់ថ្ងៃប៉ុន្តែចិត្តរបស់យើងល្អអាក្រក់រាល់ថ្ងៃបញ្ហាផ្លូវចិត្តរាល់ថ្ងៃយើងអត់បានថែធួនផងទេណាអញ្ចឹងហើយបានអាចិត្តនឹងវាផ្ដុំដោយបញ្ហាច្រើនពេករហូតដល់អ្នកខ្លះងឹតឈឹងគិតអីមិនយល់គិតទៅរឿងវិបត្តិផ្សេងផ្សេងទៅបង្កភាពហង្សាទៅបង្កចរិតខឹងច្រើនស្អប់ច្រើនឈ្នានេះច្រើនរហូតដល់ទៅបង្កើតទៅជារឿងបញ្ហាផ្សេងផ្សេងកើតឡើងក្នុងសង្គមនេះច្រើនហើយកាលណាដល់ចិត្តនឹងវាអាក្រក់ច្រើនហើយបញ្ហាក្នុងសង្គមវាកើតឡើងច្រើនណាព្រោះបញ្ហាវាកើតពីអាចិត្តអាក្រក់ហ្នឹងថាដល់អញ្ចឹងទៅជួនកាលទៅវាទៅជាកើតតែរឿងក្តៅក្រហាយមួយថ្ងៃមួយយប់នឹងគិតតែពីរឿងក្តៅក្រហាយដាក់ខ្លួននឹងឯងណែអស់ពីមួម៉ៅក្តៅក្រហាយទៅលើអ្នកដតីទៅលើអ្នកដែលនៅជុំវិញខ្លួនក្តៅក្រហាយជាមួយខ្លួនឯងកើតទុកជាមួយខ្លួនឯងដល់តែស្មុគស្មាញពេកទៅអ្នកខ្លាស្មុគស្មាញពេកទៅដេកមិនលក់បាយមិននឹកទឹកមិនស្រេកអ្នកដែលពិបាកចិត្តច្រើនមែនទែនដែលវាស្មុគស្មាញពេកហើយសួរថាអាស្មុគស្មាញហ្នឹងបានស្អីមកទេអត់ទេហ្នឹងហើយបើប្រើពាក្យថាមួយម៉ាត់ហ្នឹងអាភាពជាប់ចម្ពាក់ហ្នឹងឯងគិតអ្វីដែលអត់បានប្រយោជន៍អីទាំងអស់យកមកដាក់ទុកក្នុងខួរហ្នឹងដល់អញ្ចឹងទៅវាធ្ងន់នៅហ្នឹងដូចទូលដុំថ្មអញ្ចឹងហើយគេថាធ្ងោថាធ្ងន់ណាធ្ងន់ណាស់បើធ្ងន់មិនព្រមទម្លាក់ចោលគេថាស្អីថាធ្ងន់ណាស់ធ្ងន់ណាស់យ៉ាងណាអាគំនិតនេះវាស្មុកពេកមិនក៏មិនលះវាចោលទៅនៅអង្គុយស្មុកធ្វើអីបើអង្គុយតែគិតអង្គុយតែស្មុកវាបានស្អីបាននិយាយខ្លីមកថាធ្វើអ្វីដែលគប្បីធ្វើបានគិតអ្វីដែលគប្បីគិតបានកុំឲ្យលើសពីការគិតការធ្វើហ្នឹងអញ្ចឹងវាទៅជាបញ្ហាពិបាកគេនេះអាចិត្តហ្នឹងយើងចិត្តតែផ្ទុកបញ្ហាច្រើនពេករហល់ថ្ងៃដល់វាធ្ងន់ពេកទៅវាប្រតិកម្មណាវាប្រតិកម្មវាកើតឡើងនូវបញ្ហាអានេះហើយយើងត្រូវរៀនគ្រប់គ្រងចិត្តរបស់យើងរាល់ថ្ងៃគិតអ្វីដែលគប្បីគិតទៅធ្វើអ្វីដែលគប្បីធ្វើបានទៅណាបើមិនអាចជួយអ្នកដតីណាបានជួយតែខ្លួនឯងឲ្យតែបានទៅវាចប់ហើយហ្នឹងវាសុខសានហើយសម្រាប់ជីវិតរបស់យើងនឹងឆ្លើយសំណួរហ្នឹងប៉ណ្ណេះចុះហើយងាកមកកាន់បញ្ហាសំណួរទី2រឿងបញ្ហាតើគប្បីជ្រើសរើសឬក៏ស្គាល់បុគ្គលដែលជាគ្រូជាអ្នកដឹកនាំផ្នែកវិបស្សនាដែលស័ក្តិសមជាគ្រូគេស័ក្តិសមជាអ្នកណែនាំគេស័ក្តិសមជាអ្នកបង្ហាត់បង្ហាញគេឬក៏ស័ក្តិសមជាអ្នកនាំផ្លូវគេតើបុគ្គលនោះមាននៅកត្តាអ្វីខ្លះ
ដែលគាត់បីមាននៅក្នុងខ្លួនអាចទៅជាធម្មាចារធម្មាចារនីឬក៏ទៅជាបឋមាចារបានជាអ្នកស័ក្តិសមជាអ្នកដឹកនាំគេបានមានគុណធម៌បែបណាខ្លះគុណធម៌គឺមាន3សម្រាប់បុគ្គលដែលជានាយកហៅថាជាប្រធានឬគេជាអ្នកដឹកនាំគេបង្ហាត់បង្ហាញគេជាគ្រូធម្មាចារដែលស័ក្តិសមពេញលក្ខណៈជាគ្រូពិតគ្រូមែនមែនគ្រូអាយគ្រូខ្លាញ់ខ្លាយអាមិនចេះអីផងចិត្តតាំងខ្លួនធ្វើចេះចិត្តតែប្រដៅគេណែនាំគេតែប្រេះតែប្រាសប៉ុន្តែអត់មានគុណប្រយោជន៍គុណធម៌សម្រាប់ខ្លួនឯងទី1គុណសម្បត្តិទី1គឺចរិយាសម្បត្តិទី2គឺវិជាសម្បត្តិទី3គឺគុណសម្បត្តិធម៌ទាំង3នេះគឺជាលក្ខណៈសម្បត្តិរបស់គ្រូធម្មាចារ្យដែលជាអ្នកបង្ហាត់បង្ហាញផ្នែកសមាធិវិបស្សនាចរិយាសម្បត្តិសំដៅទៅលើមានចរិតរឹកពាត្រឹមត្រូវល្អណាបើយើងនិយាយសាមញ្ញថាជាអ្នកមានចរិតរឹកពាស្លូតបូតត្រឹមត្រូវស្អាតទាំងផ្លូវកាយស្អាតទាំងផ្លូវចិត្តសភាពរៀបសារទាំងផ្លូវកាយទាំងផ្លូវវាចាទាំងផ្លូវចិត្តមិនចលើសបើសមិនកោងកាចកាយនឹងມັນចងែងចងាងມັນមានរបៀបដែលវាខុសទំនងថាកាយនឹងមាននៅភាពអប់រំល្អវាចាមានវាចាដល់ពីរោះមានវាចាប្រកបដោយខ្លឹមសារដូចវាចាទាំង5ថ្ងៃមុនអញ្ចឹងមានវាចាដែលនិយាយទៅតាមកាលមានវាចានិយាយការពិតមានវាចានិយាយប្រកបដោយមេត្តាមានវាចាដែលនិយាយទៅពីរោះពីសាទុនផ្លុនណាអានេះហើយជាវាចាយាថាជាអ្នកមានចរិយានៅក្នុងវាចាមានចិត្តគឺប្រកបដោយព្រហ្មហិរធម៌ចំពោះសិស្សគុណអានឹងចរិយាសម្បត្តិរបស់គ្រូណាបើយើងនិយាយឲ្យចំជាអ្នកមាននៅសិលាចារវត្តមានសិលជាប្រធានណាសិលជាធម្មសិលហ្នឹងវាជាការរៀបចំនៅចរិយាមយាទណាបើសិនជាក្រហះវិញដូចគូតាមានសន្ទុំលើកឡើងមិញអញ្ចឹងបើថាជាក្រហះវិញមានសិលប្រាក់សិល8សិល10យ៉ាងតិចនឹងធម្មាចារ្យជាក្រហះណាឬក៏ធម្មាចារ្យជាសាមណេរជាភិក្ខុសិលតាមនឹងទៅនឹងគុណសម្បត្តិទី1គឺចរិយាសម្បត្តិព្រោះឯងបានថាត្រូវមានចរិយាសម្បត្តិក្នុងនាមជាគ្រូគេបើសិនជាចលើសបើសកោងកាចសម្ដីអសរោះអាឯងមឹងណែអត់មានរបៀបរៀបរយខារសម្ដីអត់អនាម័យណែនិយាយជេរបចោសិស្សគុណអីវិញអាហ្នឹងមិនមែនសមជាអ្នកដឹកនាំទេព្រោះអ្នកដឹកនាំជាគំរូលើគេហើយអ្នកដែលរៀនជាមួយគ្រូហ្នឹងដឹងរៀនស្អីមុនគេគឺរៀនពីមយាទគ្រូហ្នឹងមុនគេអាហ្នឹងអញ្ចឹងយល់ណាចូលមករៀនហ្នឹងគឺសម្លឹងមើលចរិតគ្រូមុនគេថាគ្រូហ្នឹងចរិតបែបម៉េចហើយបើយើងបដៅគេឲ្យល្អប៉ុន្តែឯងសម្ដីមកដូចជាអាចទាំងកថាដាក់គេតើវាស័ក្តិសមជាអ្នកដឹកនាំគេទេប្រាប់គេឲ្យសង្រួមប៉ុន្តែឯងចលើសបើសលហេតរហូតកោងកាចវាស័ក្តិសមទេអត់ទេអាត្រង់ហ្នឹងគឺត្រូវមានចរិយាមយាទណ៎ចិត្តនិយាយបដៅគេឲ្យអប់រំចិត្តឲ្យស្ងប់ឲ្យត្រជាក់ប៉ុន្តែឯងចូលសាលាថ្ងៃណាក៏ក្តៅក្រហាយដាក់គេរហូតដាច់ស្រើរហូតហើយស័ក្តិសមជាគ្រូគេទេណាឲ្យគេចិត្តត្រជាក់ប៉ុន្តែឯងឆេះរហូតណាអានឹងអាងប្អូនគ្រូជាតាមចិត្តបានទៅជាស្ដីឲ្យគេជាថាឲ្យគេទៅ
អាហ្នឹងមិនសមលក្ខណៈជាគ្រូទេគេថាខ្វះមារយាទអញ្ចឹងអង្គទី1គឺជាអ្នកមាននៅចរិយាសម្បត្តិអ្នកចរិយាសម្បត្តិអង្គទី2គឺវិជ្ជាសម្បត្តិគ្រូនោះត្រូវមាននៅការចេះដឹងផ្នែកកន្ថតរៈណាផ្នែកកន្ថតរៈហើយចេះនៅវិបស្សនាតរៈណាវិជ្ជាសម្បត្តិគ្រូអាចារ្យដែលជាអ្នកដឹកនាំគេត្រូវចេះទាំងកន្ថតរៈគឺចេះទ្រឹស្ដីបរិយត្តិធម៌ចេះវិន័យចេះប្រសូតចេះអភិធម្មច្បាស់លាស់ផ្នែកវិបស្សនាតរៈគ្រូនោះត្រូវមាននៅការយល់ដឹងអំពីទ្រឹស្ដីវិបស្សនាតរៈទាំងសមថៈនិងវិបស្សនាហើយខ្លួនឯងជាគ្រូនោះត្រូវមានគុណធម៌យ៉ាងតិចបំផុតក៏ត្រឹមបឋមឈានណាស់ជាអបនាឈានណាស់ឡើងទៅរហូតទៅដល់ចតុតឈានឬក៏រហូតទៅដល់សមាបត្តិ8អាហ្នឹងស័ក្តិសមជាគ្រូនៃវិបស្សនាណែហើយដូចអ្នកខ្លះមិនដឹងវិបស្សនាបែរមុខទៅណាផងធ្វើគ្រូវិបស្សនាដែរមិនដឹងថាខ្យល់នឹងរបៀបម៉េចស្ងប់របៀបណាផងហើយតាំងខ្លួនឯងធ្វើជាគ្រូវិបស្សនាដែរមិននាំគេទៅឈួតអត់ហើយមិនដឹងវិបស្សនានឹងយ៉ាងម៉េចសមាធិនឹងយ៉ាងម៉េចផងបង្រៀនគេតាមតែរបៀបខ្លួនឯងតាមតែចរិតខ្លួនឯងតាមតែទំនើងខ្លួនឯងតាមតែការយល់ខ្លួនឯងអញ្ចឹងអត់ទេអញ្ចឹងអ្នកដែលសិក្សាបរិបត្តិដែលស្វែងរកគ្រូពិតនេះគឺត្រូវរកនៅលក្ខណៈត្រឹមត្រូវទាំង3ហ្នឹងទី1ចរិយាសម្បត្តិទី2វិជ្ជាសម្បត្តិទី3គុណសម្បត្តិណាអាហ្នឹងទើបអាចទៅបានអញ្ចឹងវិជ្ជាសម្បត្តិនេះតាក់ទិនទៅលើចេះផ្នែកកន្ថតរៈហើយនឹងវិបស្សនាតរៈតើកាលណាអត់ចេះទាំង2ហ្នឹងទេมันអាចនាំមុខគេបានទេมันអាចដឹកនាំអ្នកដតីបានទេណាវិបស្សនាតរៈគឺត្រូវស្គាល់អំពីកិច្ចបដិបត្តិនឹងច្បាស់លាស់មិនមែនស្គាល់ត្រឹមតែទ្រឹស្ដីទេគឺត្រូវស្គាល់គឺពលត្រូវខ្លួនឯងកាលណាគ្រូដែលបង្រៀនវិបស្សនាតរៈនេះបើខ្លួនឯងមិនធ្លាប់បានបដិបត្តិនឹងពលត្រូវសភាវៈធម៌ផងហើយយើងទៅបង្រៀនគេអាម៉េចកើតអំពីសភាវៈធម៌បើឯងវាមិនស្គាល់សភាវៈធម៌អាម៉េចផងមិនដឹងថាសភាវៈកើតយ៉ាងម៉េចផងសភាវៈនៃការបដិបត្តិក្នុងអារម្មណ៍សមថៈនឹងយ៉ាងម៉េចផងវិបស្សនានឹងយ៉ាងម៉េចផងទៅបង្រៀនគេអាម៉េចកើតហើយដល់បង្រៀនគេកាធរគេបកធរចេតថាគេកោតទៅអាធរនឹងខុសហ្មងចេតថាកោតទៅជួងកាលអាគេកោតធរមែនទេថាគេឈួតថាគេអត់កោតធរវាមឡប់គេអរហើយចាំមិនអ្នករៀននេះត្រូវស្គាល់ឲ្យច្បាស់ហ្នឹងត្រង់ហ្នឹងយល់ណាណាទៅរកគ្រូដែលមានគុណធម៌ពិតសភាវៈពិតណាសភាវៈពិតទី3គុណធម៌គុណធម៌នេះវាចាក់គ្រឹះសំខាន់ណាយល់ណាណាចាក់គ្រឹះសំខាន់គុណធម៌នឹងវាក្តោបន័យទីអ្នកត្រត្រង់នៅសេចក្តីល្អគុណធម៌របស់គ្រូនេះគឺគេហៅថាជាគរុព្រោះថាគរុហ្នឹងគឺធ្ងន់គុណដោយគុណធម៌ធ្ងន់ដោយចរិយាសម្បត្តិគុណដោយវិជាសម្បត្តិហើយជាអ្នកសាងនៅគុណມັນជាអ្នកសាងនៅទោសទេណាភាវៈជាគ្រូណាគឺជាអ្នកសាងនៅគុណគុណធម៌ដល់ខ្លួនឯងនឹងគុណធម៌ដល់សិស្សណាបង្កើតនៅគុណធម៌កើតឡើងបើថាសិស្សអត់មានគុណធម៌ទេព្យាយាមបង្កើតគុណធម៌ឲ្យសិស្សឲ្យមានគុណធម៌ក្នុងអី
ក្នុងសិលក្នុងសមាធិក្នុងវិបស្សនាគុណធម៌នឹងឯងដែលជាមជ្ឈិមមជ្ឈិមបដិបទាដែលនាំនៅខ្លួនឯងឲ្យរួចចាកនៅសេចក្តីទុក្ខក៏ដូចជានាំនៅសិស្សគុណទាំងឡាយឲ្យបានរួចចាកនៅសេចក្តីទុក្ខផងណាគេថាសីលគុណសមាធិគុណបញ្ញាគុណគុណនេះហើយជាគ្រឿងបណ្ដុះនៅគុណទាំងឡាយអញ្ចឹងសម្រាប់គ្រូនេះត្រូវមានលក្ខណៈទាំងអស់នេះទើបស័ក្តិសមធ្វើជាគ្រូវិបស្សនាបានអាត្មាឃើញរហងថ្ងៃអ្នកខ្លះស្អីបន្តិចក៏គ្រូដែរស្អីបន្តិចក៏គ្រូដែរអាមិនចេះអីបន្តិចក៏ខំប្រឹងចុងកាលចម្រើនតែខ្ចោលមិនដឹងត្រង់ជ្រុងអីផងទៅបង្រៀនគេហ្នឹងចុងកាលខ្លួនឯងចូលវិបស្សនូបកកលេសហេតុហេតុរហូតចឹងទៅចេះតែបង្រៀនគេទៅប្រាប់គេចឹងទៅអត់ទេហើយគ្រូខ្លះទៀតធ្វើជាគ្រូចុងកាលទៅរឹកដូចស្ដាច់អញ្ចឹងរឹកដូចស្ដាច់ម៉េចឲ្យគេបំរើដូចស្ដាច់អញ្ចឹងអាហ្នឹងវាមិនត្រូវណែវាអត់ត្រូវទេអញ្ចឹងគ្រូវិបស្សនានេះត្រូវជ្រើសរើសលក្ខណៈបែបហ្នឹងអញ្ចឹងបើកាលណាយើងបានជួបគ្រូទាំង3ហ្នឹងទាំងមានលក្ខណៈទាំង3ហ្នឹងអាចរិយាសម្បត្តិវិជ្ជាសម្បត្តិគុណសម្បត្តិហ្នឹងគឺយើងឈ្មោះថាសំនាងយល់ណាសំនាងឲ្យបានជួបគ្រូពិតគ្រូមែនហើយបើសិនជាគ្មាននៅចំណុចទាំង3ហ្នឹងទេយើងទៅរៀនធម៌ក៏មិនកើតកើតទៅរឿងសៅម៉ងហើយកើតទៅសៅម៉ងហើយព្រោះគ្រូដែលមានចំណុចទាំង3ខាងដើមមិញគឺជាគ្រូដ៏បរិសុទ្ធតែងនាំយើងទៅរកភាពបរិសុទ្ធណែយើងមិនបរិសុទ្ធនាំយើងរកភាពបរិសុទ្ធយើងមិនត្រង់រកយើងនាំយើងទៅរកកន្លែងត្រង់តម្រង់យើងទៅរកកន្លែងគិតត្រង់បានបើថាអត់ទេគឺអត់ទេពង្រៀនគេហៅថាយកតែមុខពង្រៀនយកតែលៀបយកតែយុះឲ្យតែគេសរសើរទេគុណធម៌កើតកើតអត់ទេចឹងបានតែខ្លះយកនៅលក្ខណៈពង្រៀនហ្នឹងដើម្បីធ្វើជាមុខរបរទៅវិញណែធ្វើជាមុខរបរទៅវិញអាហ្នឹងវាមានចឹងទៅនេះគុណធម៌ពិតពិតមិនសំខាន់អត់ទេសំខាន់គឺអញពង្រៀនទៅមានបរិវារមានច្រើនមានលៀបសការៈច្រើនគេយល់គេដឹងมันសំខាន់ទេគេចេះมันចេះត្រង់มันត្រង់ក៏អត់យល់អញ្ចឹងបានថាបើយើងអ្នកវាចទៅតម្រង់អ្នកត្រង់ទៅតម្រង់មិនកាប់បើយើងអ្នកវាចវាដល់តែអ្នកត្រង់ឧបមាតាអ្នកដែលប្រឡាក់ភុកប្រឡាក់ភួកហើយយើងទៅចង់សម្អាតគេដល់អត់ប្រឡាក់ហ្នឹងមិនបានអត់ទៅរួចទេយើងនៅក្នុងអណ្ដៅលាមកទៅចង់ទាញគេឲ្យចេញពីអណ្ដៅលាមកឯណាបើឯងវានៅក្នុងលាមកយ៉ាងណាក្នុងគុណធម៌របស់គ្រូនេះក្នុងភាវៈខ្លួនឯងជាអ្នកត្រឹមត្រូវជាអ្នកប្រសាទើបអាចទាញគេឲ្យចេញអំពីអន្លង់ទុកអន្លង់ទោសនឹងបានអញ្ចឹងបានគ្រូវិបស្សនានេះគេរើសណាស់ដូចណារើសណាស់តែកាលណាបដិបត្តិខុសងាយនឹងទៅរកមច្ឆាតថៈណែសេពគប់ខុសព្រោះអង្គនៃការសេពគប់កល្យាណមិត្តហ្នឹងគឺសំខាន់ណាសំខាន់មែនតើហើយគ្រូមិនងាយទេអាត្មានិយាយឲ្យខ្លីថាមិនងាយរកគ្រូល្អបានទេអាត្មាសំបីតែខ្លួនអាត្មាក៏មិនងាយមិនងាយឃើញថានឹងរកគ្រូណាបានហើយបានជួបគ្រូល្អក៏បានចាត់ទុកថាជានិស័យដែរនិយាយណាព្រោះនិស័យមិនងាយទេណាមិនងាយមែនទេព្រោះគ្រូខ្លះពេលខ្លះបង្រៀនមិនតាមចំណេះពេលខ្លះគ្រូខ្លះបង្រៀនតាមគំនិតខ្លួនឯងពេលខ្លះគ្រូខ្លះបង្រៀនតែតាមទម្លាប់ណែអត់ខ្វល់ថាតាខុសនឹងត្រូវក្នុងពុទ្ធដីកាហើយវាសំប្រយុទ្ធជាមួយនឹងធម៌ពិតធម៌មែនឬក៏អត់តែអាត្មាឃើញភាគច្រើន 90% គឺគ្រូបង្រៀនតាមតថៈខ្លួនឯងទេខ្លួនឯងយល់យ៉ាងម៉េចបង្រៀនគេចឹងអាហ្នឹងវាចឹងកំណត់ចឹងអត់គិតថាតាឧបនិស្ស័យតាសភាវៈធម៌វាសំប
ประกอบជាមួយនឹងកិច្ចបដិបត្តិនឹងឬក៏អត់សភាវៈធម៌នឹងវាត្រឹមត្រូវនឹងការយកមកបង្រៀនឬក៏អត់អត់ទេគំនិតខ្លួនឯងយ៉ាងម៉េចនិយាយតែចាស់ណាបង្រៀនតាមគំនិតយូរយូរទៅវាភ្លេចគោលកិច្ចបដិបត្តិក្នុងចរិតរបស់ពុទ្ធបង្រៀនតាមការយល់របស់ខ្លួនឯងបើសិស្សយល់ខុសពីគំនិតខ្លួនឯងចោតប្រកាន់សិស្សនឹងថាសិស្សនឹងអត់ត្រូវឯងខុសណែអាហ្នឹងហៅថាគ្រូក្តៀនគំនិតគំនិតមិនទលាយទេអញ្ចឹងមិនថាអ្នកដែលទៅជាគ្រូមួយមួយនេះវាមិនងាយណាយាណាហើយអ្នកដែលចង់ធ្វើជាគ្រូបើអ្នកដែលដឹងពិតប្រាកដគេអត់ចង់ធ្វើគ្រូទេព្រោះវាពិបាកណាពិបាកធន់ច្រើនណាវាមានតែអ្នកដែលគិតតែចង់បានមុខមាត់ចង់ឲ្យគេសរសើរទេអាហ្នឹងត្បល់ហើយចង់ធ្វើជាគ្រូអាមចេះអីក៏ដោយចង់បង្ហាញណាថាខ្លួនឯងវាអស្ចារ្យវាពិសេសវាវាសាលចេះចោះហ្នឹងទៅប៉ុន្តែតាមពិតអត់សោះអញ្ចឹងចំណុចនេះវាជារឿងមួយសំខាន់ណាស់ដែលយើងត្រូវយល់អញ្ចឹងអ្នករៀនវិបស្សនានេះត្រូវស្វែងរកគ្រូធម្មចារ្យដែលមានគុណធម៌បែបហ្នឹងអានឹងអាចញ៉ាំងនៅគុណធម៌ឲ្យកាត់ឡើងបានញ៉ាំងនៅសេចក្តីសុខសេចក្តីចម្រើនសម្រាប់ខ្លួនឯងទាំងបច្ចុប្បន្ននិងប្រាក់លោកបានដោយសារពេលវេលាដល់ទីបញ្ចប់ផងអាត្មាខ្ញុំកណាមិនបន្តទៅទៀតទេក៏សូមបញ្ចប់ប៉ុណ្ណេះចុះសូមអនុមោទនាមិនបញ្ចប់ប្រគិនបុណ្យកសលកណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៃការផ្សាយបន្តផ្ទាល់ពីមណ្ឌលបស្សនាធរៈព្រំដែនក្អមសំណរនេះក៏សូមចំណែកនៃធម្មទានចូលកើតមានដល់អ្នកគ្រប់គ្នាសូមបរិបូរដោយបញ្ញាសមាធិហើយក៏សូមឲ្យជាអ្នកបានសេចក្តីសុខរួចចាក់ទុកគ្រប់គ្រប់គ្នាសូមឲ្យកម្ពុជារដ្ឋទាំងមូលដល់នូវសុខសន្តិភាពនិងការរីកចម្រើនតទៅមុខជានិច្ចនិរន្តរ៍កំបីគ្លៀតក្លាយទៅជាបការៈដល់តែឡាយពុទ្ធបរិស័ទទាំងឡាយនៅតាមបណ្ដាប្រទេសនានាមានសហរដ្ឋអាមេរិកកាណាដាបារាំងស្វីសព្រមទាំងអូស្ត្រាលីជាដើមក៏សូមបានចំណែកនៃធម្មទានក៏ដូចជាពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែមានវត្តមានក្នុងការស្ដាប់និងការតាមដានទស្សនានៅក្នុង account Facebook ខ្ញុំប្រកាសអាត្មាភាពដែលកំពុងតែផ្សាយបន្តបន្តនេះក៏សូមបានចំណែកធម្មទានកើតមានបញ្ញាព្រឺថ្លាមុមុតសម្រេចនៅធម៌ជាន់ខ្ពស់រួចចាក់ទុកគ្រប់គ្រប់គ្នាអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបានសេចក្តីទុកទៅពេលទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសន្តបត្តិសេចក្តីសោកទៅហោសូមឲ្យព្រះពុទ្ធសាសនាចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅបរិងសុខังពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាអញ្ចឹងយើងសម្រាប់បានទាំងអស់គ្នា